សួរអើយមិនដែលដាំទេខ្ញុំដាំហ្នឹងឃើញនេះក្តាប់ហើយដឹងជាប់អត់បើបណ្ដាហានក្តាប់ខ្លួនមានមួយទៀតភ្លោះចូលមកនេះក៏ដល់ហើយនេះភ្លោះបានទូទូជាមិនដឹងថាជាប់អត់ទេទូទូជាមកច្រើនណាទូនឹងតោះនេះទូទូនេះសក់កុំផ្លែណាស្អីលោកមកតោះអបអត់ល្អផ្លែនោះទៅសក់ឯងវាមិនស៊ូតោះវាមិនស៊ូស៊ូតោះស៊ូนี่มาเรียมาเรียนี่ดูก็หอมมากเนี่ยมาแต่เราจำคราวนั้นมันสอกตุ๊กรีหลังดอลลูตุ๊กรีดอลลูเดอะบอลត្រាវមើលមកធំហើយត្រាវមើលធំហើយអូខណកាត់ល្អនោះយាយបងកាត់ស្អីធំឆ្ងាញ់ឆ្ងាញ់មកនឹងក្រមត្រឿងស៊ូនេះអូនអីគេកាហោសអីគេដែរនេះគេហៅក្រូចសើចក្រូចសើចដល់ក្រូចសើចដឹងនឹងហៅស្អីខ្មែរនឹងស្ពៃជំទាវនឹងខណាកាត់ស្ពៃជំទាវនេះថៃថៅថៅមកដកហើយមើមស្ញេះទាំងអស់មើមមើលនេះមើលមើលទៅអស់គ្រប់ដើមលោកកមលមើលនេះចុះខាងគេទៅថាប៉ះថ្ងៃច្រើនមកយាយលុយឡើងខៀវប៉ះថ្ងៃច្រើនឡើងខៀវទីចាយក៏ហមអស់